ថ្ងៃថ្ងៃមិញញ៉ាំបាយនៅមិនអត់ទាន់ញ៉ាំបាយថ្ងៃណាបងប្អូនណាមានការប៉ិនមិនមកកូនចាញ់រត់ព្រៀតថាថាខ្ញុំណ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 ាអត់ទាន់ញ៉ាំបាយទេមកបាយមកបានមកនៅចានតែដសារព្រោះមានបាយមានបាយស្គួររហូតទៀតណានៅក្រុមហ៊ុនណាដសារមកនិយាយមែនមកឆ្នាំណាក៏មានបាយញ៉ាំដែរខ្ញុំដសារក្រុមហ៊ុននេះអាទិភាពកម្មអូញ៉ាំបាយមួយចែអូនេះក្នុងអូមក3ជើង3កន្លះបងប្អូនអើយត្រីកណាអត់ញ៉ាំបាយអ៊ីសហាយទេសហាយទេបងប្អូនសហាយទេសហាយទេបងប្អូនអឺបងប្អូនអរគុណតោះឥឡូវនេះញ៉ាំបាយមួយចេញម្ដងម្ដងហត់ខ្លួនបាយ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 ហើយណាបងប្អូនអរគុណយល់ថាធ្វើការបាយបាយទឹកនេះចង់ទៅថ្មីមើលណាគេធ្វើគេធ្វើហូបអត់តាមានតែអត់អីណាអឺញ៉ាំអាចទៅយកបានដល់អត់មានទេធ្វើធ្វើកើតដែរណាអត់មានចេញទេបងប្អូនមិនញ៉ាំបាយមួយចែនណាសួស្តីបងស្រីស្អាតអរគុណសួស្តីដូចគ្នាណាសួស្តីពីថៃតើបងអូនិយាយទៅអ្នកដែលថៃអង្គុំច្រើនមែនតើណាចូលមើលខ្ញុំ live គ្រប់ច្រើនមែនតើឥឡូវអង្គុំចូលមើលរហូតរត់មកពីហាងពេកមកនៅក្រុមហ៊ុនអាចនិយាយបាយធ្វើម៉ោង3នេះត្រូវណាតំញ៉ាំបាយតែតំណងនេះមហូបនេះស្អាតម្រែញ៉ាំបាយក៏ស្អាតដែរមកទៅមកតាមហេតុបងខ្ញុំខ្ញុំមិនញ៉ាំបាយហើយនៅខ្ញុំអត់ទាន់ញ៉ាំបាយថ្ងៃណាបងប្អូនណានិយាយការប៉ិនមិនមកកូនចាញ់រត់ព្រៀតថាថាខ្ញុំណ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 ាអត់ទាន់ញ៉ាំបាយទេមកបាយមកបានមកនៅចានតែដសារព្រោះមានបាយមានបាយស្គួររហូតទៀតណានៅក្រុមហ៊ុនណាដសារមកនិយាយមែនមកឆ្នាំណាក៏មានបាយញ៉ាំដែរខ្ញុំដសារក្រុមហ៊ុននេះអាទិភាពកម្មនោះដឹកបាយចំណាយបណ្ដៃមកខ្លួនមានរហូតនិយាយមែនបើតែសាន់សុខវិញហ្នឹងមិនតែសាន់សុខទេអូបានប្រាប់អត់ធ្វើហ្មងនេះណាតែប្រាប់អត់ប្រាប់ដល់ទីបានតែសាន់នេះមានរហូតប្រចាំណាចាណាមកមកចាណាមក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 តែអូអាមកបុតហ្នឹងបងប្អូនអរគុណ
និយាយរឿងគាត់ដល់ខ្ញុំទៅមើលខ្ញុំទៅមិនសមខ្ញុំទៅស្រែដល់ពេលទៅឃើញដីខ្ញុំវាតំណងហ៎ក៏ពូនដល់ពេលលាផងទៅយើងក៏កាត់ភ្លើងកាត់ភ្លើងចាំហើយខ្ញុំទៅទិញមន់ទិញឲ្យបានណាបានទៀតប្រកូនពីរគាត់ចាំបានពីរកូនណាហើយនឹងស្អីគេបបហុងតែញ៉ាំនៅសក់ក្លោតាអូនអូនញ៉ាំណាមិនតាំងហាប់នេះបងប្អូននេះឃើញតែស្ទឹកស្អាតណាស់បងអរគុណច្រើនអូនអរគុណណាអ្នកនៅថ្ងៃមើលឲ្យចូលតែមិនរហូតអរគុណអូភ្លេចសួរណាញ៉ាំអីហ្នឹងញ៉ាំមិនដឹងទេពូចាប់ពេលហ្នឹងសាលអាភឿនមកចេះអត់ដៃញ៉ាំទេមានបាយញ៉ាំរហូតមកឡើងទៅមក2កុំមាន1ហឹមសាមែនតាឥឡូវមកម៉ាក់ណា1 4នេះមក3ជើង4ហ្នឹងនេះហើយគាត់និយាយគេអ៊ុយមានអីញ៉ាំមែនហឹមទៅដូចមកបានមក2មុខណាសាមរះថៃទៅសាមែនហើយមានប្រាប់មុនណាអញ្ចឹងតែមិនញ៉ាំញ៉ាំមែនយើងអត់ដឹងស្ងោទុកច្រើនច្រើនណាតែត្រៀមទៅម៉ាធីវអញ្ចឹងទុកស្អីហ៊ឹមទុកស្អីហ៊ឹមទុកស្អីញ៉ាំមិនមែនក៏មានណាខ្លាំងក្បាលឆ្នាំខ្លាំងក្បាលឆ្នាំយើងផ្លាត់ដល់យកមកហើយចាំមើលថ្ងៃណាទៅទៅផ្លុំហាងពេជ្រម្ដងមានអត់ហាងពេជ្រ7ទឹកនោះមានអត់យើងធ្វើនៅយកនៅឯងអូខេបបលឡាយដល់ពេលហាងត្រង់ហើយដល់ពេលហាងទៅផ្លុំមើលអញ្ចឹងនោះមានអីញ៉ាំអត់អញ្ចឹងណាអូបបហើយមើលហ្នឹងមិនដាច់ដៃប្រាប់ហ្នឹងមិនដាច់ដៃទេបងប្អូនទីមតាមត្រូវមើលអញ្ចឹងចូលធ្វើការដាច់ដៃហ្មងសុំអាចារ្យមកមួយពីអាចារ្យនេះអើយឥឡូវដាក់មកខ្ញុំនេះញ៉ាំជុំគ្នាមិនបានទេហើយបងមកបាយសួរគេបាយមើលទៅស្វាយមកវិញថាខ្ញុំដែរយូរថ្ងៃទៅមកស្រីញ៉ាំមួយគាត់ដាក់ TikTok ផងញ៉ាំដាក់គេជាញ៉ាំឡោសោថតនេះញ៉ាំអីញ៉ាំទៅញ៉ាំណាឈប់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 អ่ะគឺចែកញ៉ាំបាយទឹកតែហើយបងអើយញ៉ាំមើលបងមិនញ៉ាំបាយថ្ងៃហ៎មិនញ៉ាំបាយងាយទេណាលេខនេះហើយអានមិនញ៉ាំផងមិញអូក៏សួរមានការនេះធ្វើអត់នៅលើមកទេបញ្ញាការងារបើចង់លក់ដាក់ CV មករើសហើយអ្នកលក់ចង់ផងទាំងស្រីមកទីផ្សារអីហ្នឹងដាក់មកតែថាអត់ចេះលក់យកបានទេគេអាចប្រើកុំព្យូទ័របានតិចតួចចឹងណាយីថាតំណងឆ្ងាញ់ណាបងស្រីអូចែគឺក៏ឆ្ងាញ់ណាមើលមកដឹងនៅដល់ខ្ញុំបងប្អូននិយាយប្រាប់ផងហ្មងណាដាច់បាយណាដាច់បាយម្លាយដាច់បាយហាក់មានពេលឡាយទៀត
live ໃນក្នុង live ឲ្យញ៉ាំក្នុង live មកជាសុខជាតិបងសុខជាតិបងមកញ៉ាំខ្លួនយកថតតាម TikTok ញ៉ាំថតទៅជាថតទៅមកវាមកអីជាថតដាក់ទៅមក33នាទីតែមកទំនាំបានបងប្អូនយល់មកតែគំកបងបើបានតិចទៀតទៅប្រឡំមកចាំចាំធំចាំណាបងមកចាំបងទៅទៅទៅ